បាទគោរពពុម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានវីដេអូថ្មីបាទបន្ទាប់ពីភ្លៀងមួយមេធំមកយើងដល់ចាប់ហ៊ីងចាប់កែបយកទៅបំពង់ក្លែមតែម្ដងបាទឥឡូវនេះកំពុងតែដល់ចាប់កែបជាមួយនឹងក្មេងៗបានរត់ទៀតបានទេបាទមកដល់វាចាប់បានពាក់កណ្ដាលបាត់ហើយបានហ៊ីងបានកែបលឹងកន្លះក្រុងតែម្ដងឥឡូវដល់ចាប់ពីក្រោយគេបាទឥឡូវយើងមកដល់បានហ៊ីងមួយទៀតហើយបានហ៊ីងមួយទៀតនេះឃើញហ៊ីងមួយហើយបងឃើញហ៊ីងមើលឃើញយើងតបពីឃើញហ៊ីងចាប់វាដាក់ក្រងមួយសិនបាទចាប់ដាក់ក្រងមួយសិនមើលទៀតឃើញគីងគក់យ៉ាគីងគក់ដូចជាខ្ជិលយកខ្ជិលធ្វើគីងគក់បល័យវាចោចោហើយដល់មើលបន្តទៀតបាទគីង10បងប្អូនយប់ខ្លាចខ្មោចខ្លាចអីផងបាទឥឡូវយើងឃើញក្តាមមួយក្តាមគឺយើងខ្ជិលយកដែរក្តាមបាទហើយនេះដើរទៅមកកន្លែងទៀតចាប់គ្នាបន្តទៀតបាទឥឡូវយើងមកដើរមកកន្លែងទៀតបាទមកកន្លែងទៀតឥឡូវមើលត្រង់នេះបាទមានអីទេបាទជួទៅចំមកចាំមើលអូខេនេះមកដល់ហើយយ៉ាមានមួយទៅប៉ុណ្ណឹងហើយកែបនេះដូចវឹបមកប៉ុណ្ណឹងហើយបងប្អូនចាំមើលយើងលើកមកបាទចាប់ដាក់ក្រងមួយសិនឥឡូវនេះចាប់ដាក់ក្រងមួយទៀតហើយសម្បូរមែនទេបងកែបបាទអានេះភ្លាំងមករត់តណាទេដល់កែបយើងធ្វើខ្លាំងឆ្ងាយបងប្អូនកែបយើងយកទៅផលិតវាមកបាទចិត្តគ្រឿងចិត្តអីមកធ្វើកែបបោកហើយយើងអាចយកវាទៅបំពងក៏បានដែរបំពងក្លែមភ្លាមបងប្អូនសតតែជាសាច់ពិសេសសាច់ក្លែមអានេះមួយទៀតអូមួយនេះក្រាំងនៅគិនកុំ10នៅក្រុម10ស្នាយតែម្ដងបងប្អូន10ព្រីបងប្អូននៅប៉ុណ្ណឹងហើយក្រាបគេហ្នឹងហើយនេះរត់អីអូខេចាប់បានស្រេចចឹងលឿនមួយរត់ហើយអូនមករត់រួចទេចាប់មួយទៀតហើយនេះអូខេអ្នកនរគ្នាបន្ទាប់ពីយើងចាប់វារួចហើយបាទបានចិត្តកន្លះក្រុងហើយបងប្អូនអាមកក្រុងមុនសាក់ហ៊ីយ៉ាងក្រុងនេះសង្កែបឥឡូវយើងចាប់ផ្ដើមធ្វើវាយកទៅបំពងវាមួយពេលសិនបាទយប់នេះមានអីទេបាទបានតែហូបប៉ុណ្្នឹងឯងបាទយកទៅក្លែមជាមួយទឹកក្តៅរបស់យើងតែម្ដងឥឡូវយើងចាប់ផ្ដើមដាក់ខ្លាញ់អីវាទៅហើយហ៊ីងយើងយកវាទៅស្រស់យើងយកទៅត្រាំមួយទឹកអំបិលឲ្យវាងាប់បន្តិចទៅហើយយើងយកវាទៅស្រស់ដើម្បីឲ្យវាប៉ះជាតិរំអែលរបស់វាបងប្អូនដូចហើយយកទៅវាយកគ្រឿងក្នុងចេញទុកតាពងវាបានហើយមកដូចបាសជើងវាពេលតែយើងដកគ្រឿងក្នុងដកទូតាពងហើយនឹងសាច់វាយើងយកវាមកប្រឡាក់មួយរ៉ូឌីឬកំពើមករិចមកអីទៅយើងយកវាទៅចៀនតែម្ដងយកវាទៅបំពងតែម្ដងឡើយយើងមិនធ្វើទឹកត្រីជ្រលក់បងប្អូនទឹកត្រីកោះកងតែម្ដងហ្នឹងហើយយើងធ្វើទឹកជ្រលក់មកពេលយប់មានអីលឿនទេមានទឹកត្រីកោះកងឬកំបិលម៉ាច់ហ្នឹងយើងយកដល់ដំភឹងទៅដាក់គ្រឿងអំបិលម្សៅស៊ុបស្ករបន្ទាប់មកបកវាមកតិចទៀតទៅហើយចាក់ទឹកត្រីចូលនោះវាដាក់ចាក់ទឹកត្រីចូលតែម្ដងបងប្អូនទៅចាក់ទឹកត្រីចូលហើយយើងដាក់ទឹកថែមបន្តិចទៅហើយភ្លក់មើលទៅឆ្ងាញ់ប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅគឺយើងឥឡូវនេះច្បាច់ក្រូចឆ្មាចូលតែម្ដងទៅខ្ជិលជាអាយុបងប្អូនពេលយប់ច្រប់9 10ហើយមានតែហ្នឹងលឿនច្បាច់ដាក់ប្រើទៅឆ្អិនតែម្ដងអូខេអ្នកនរគ្នាឥឡូវយើងកើតទឹកត្រីកោះកងហើយគឺយើងអត់ធ្វើទឹកម៉េចទេបាទខ្ញុំធ្វើទឹកម៉េចមួយទៀតធ្វើប៉ុណ្ណេះឲ្យក្លែមបានបកឲ្យយើងដល់ត្រង់ទៅកន្លែងជៀនសាច់កន្លែងជៀនហ៊ីងរបស់យើងល្ងាចបងប្អូនយប់ម៉ោងប្រហែលជា10 ម៉ោង 10ហើយក្លែមទៅយប់ហ្នឹងឥឡូវមកដល់កន្លែងប្រឡាក់ហ៊ីងហើយយកវាទៅបំពងតែម្ដងទៅយើងដាក់វាបំពងតែម្ដងបងបំពងរសជាតិអេមែនទេបងប្អូនសាពងវាថាពងវានេះពងហ៊ីង
bông hí tích canh đây mà nó nâng ngày bắt đầu nè pi ở bông cho nói cứ dương đặt đồ klem đâu mà bông ơi rộ tao rô chết là chẳng anh là hình rô chết vì thầm mà chết tầm bông chả sau miền này mê plê bên ấy sạch về nó này này nó rồi nhưng mà pon aku nak mana showroom tu sana ambil lagi bisa tapi minta pandang komplek showroom share video dengan like page nakมือnak phongผมจะช่วย subscribe เลย channel របស់ខ្ញុំផងបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតជាពិសេសអ្នកដែលមិនទាន់បានចុច like page និង follow page បាទអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ